សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លែផ្លែជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាហួសចិត្តឈើហើមផ្នែកទ្រាំមិនបានឲ្យឪពុកជូនទៅវេះកាត់បែរដឹកកូនទៅធ្វើរឿងថោកទាប បាទចង់ដឹងថាឲ្យបញ្ហាអ្វីទៅយើងទៅតាមដានទាំងអស់គ្នារឿងរ៉ាវដ៏រន្ធត់បានកើតឡើងលើគ្រួសារមួយជាជនជាតិទំពួននៅពេលថ្មីៗនេះត្រូវបានគេចែកចាយរាប់ពាន់ដងដោយបានសរសេររៀបរាប់នៅក្នុងករណី Facebook អ្នកស្រីមុំសូម៉ាលីជាស្ថាបនិកអង្គការ អាសូប៉ុនពេកហេតុអ្វីក៏រឿងរំលោភកើតឡើងរាល់ថ្ងៃយ៉ាងនេះពូរំលោភក្មួយជីតារំលោភចៅពុករំលោភកូនស្រីខ្លួនបង្កើតបាទនេះគឺជារឿងមួយដ៏ប្រិយផ្ស័យមែនតើឯនាងតូចអាយុ 17 ឆ្នាំ ជនជាតិភៀតតិចទំពួង ត្រូវបានឪពុកបង្កើតរំលោភគំរាមរហូតដល់ទៅ 5 ដង នាងតែងតែកិច្ចមុខពីម្ដាយនិងប្អូនប្រុសតូចខ្លាចម្ដាយដឹងពីការប៉ັດពីការពិបាកចិត្តរបស់ខ្លួនដោយម្ដាយធ្វើការស៊ីឈ្នួលគេតាំងពីព្រឹករហូតដល់ល្ងាចទើបត្រឡប់មកផ្ទះវិញចំណែកឪពុកនាងវិញនាងមិនសូវជាបានស្និទ្ធស្នាលជាមួយគាត់ទេព្រោះឪពុកររបស់នាងបានទៅចោលម្ដាយនាងតាំងពីនាងនៅតូចៗ ទៅតែមករកម្ដាយនាងនឹងនាងរយៈពេលប៉ុន្មានខែនេះទេភាពអត់ធ្មត់របស់នាងមានកំណត់ថ្ងៃចុងក្រោយនៃការកាត់ហេតុនាងមានជំងឺហើមភ្នែកម្ដាយក៏ឲ្យឪពុកនាងជូនមកពេទ្យតែត្រូវនាងប្រកែកដោយខ្លាចឪពុកនាងធ្វើបាបតែឱកាសប្រកែករបស់នាងមិនបានផលឡើយព្រោះតែម្ដាយនិងប្អូនប្រុសបង្ខំនាង នាងក៏មកជាមួយឪពុកចិត្តដេរឆាននោះឪពុកបាននាំនាងមកពេទ្យតែគ្រូពេទ្យមិននៅគេបានឲ្យនាងមកពីព្រលឹមដើម្បីធ្វើការវះកាត់ពេលនោះឪពុកនាងបានចិត្តក៏ដប់នាងទៅផ្ទះសំណាក់ភ្លាមដោយប្រាប់ថាពិបាកធ្វើដំណើរព្រោះផ្លូវពិបាករអិល ពេលដល់ផ្ទះសំណាក់ភ្លាមឪពុកនាងក៏បានធ្វើសកម្មភាពរំលោភនាងកំរោលចូលនាងទ្រាំលែងបានមិនបានវះកាត់ភ្នែកក៏មិនជាអ្វីដែរបើខ្វាក់ក៏ខ្វាក់ចុះព្រោះខ្លួនគិតថារស់ដូចជាស្លាប់ទៅហើយពេលនោះក៏ទារឪពុកឲ្យត្រឡប់ទៅផ្ទះវិញនាងបានយករឿងទាំងអស់ប្រាប់ទៅអ៊ំប្រុសនាងរួចប្តឹងប៉ូលីសចាប់ឪពុកដេរឆានដាក់គុក ចាប់តាំងពីថ្ងៃកើតហេតុរហូតមកនាងត្រូវបងប្អូនខាងឪពុកមើលងាយស្ដីឲ្យនាងនាងមិនហ៊ានចេញទៅណាក្រៅផ្ទះក៏សម្រេចចិត្តមករស់នៅជាមួយនឹងអង្គការ Affective Cambodia មកទល់ពេលនេះនាងនៅមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរនៅឡើយដំណើរបន្តទៀតគឺហត់ណាស់គួរបញ្ជាក់ផងដែរអង្គការ Affective Cambodia គឺជាអង្គការក្រៅរដ្ឋាភិបាលមិនស្វែងរកប្រាក់ចំណេញមួយដែលធ្វើសកម្មភាពជួយស្ត្រីក្នុងគ្រាលំបាកគឺផ្ដល់សេវាកម្មក្នុងការជួយសង្គ្រោះទៅដល់អ្នកដែលរួចផុតពីការជួញដូរនិងអាជីវកម្មផ្លូវភេទគ្រប់រូបភាពអង្គការនេះផងដែរគឺមានចក្ខុវិស័យធ្វើការក្នុងការថែរក្សាការពារសិទ្ធិជនរង គ្រោះពីការជួញដូរមនុស្សនិងទេសភាពផ្លូវភេទហើយធ្វើការដើម្បីស្ថាបស្ថាជនរងគ្រោះឲ្យមានជីវិតព្រមទាំងរស់នៅមានភាពជោគជ័យនៅក្នុងសង្គមអង្គការនេះមានយុទ្ធនាការប្រឆាំងការជួញដូរមនុស្សចំពោះការជួញដូរផ្លូវភេទទៅតាមការបង្ការពីការឆ្លងមេរោគអេដស បងប្អូនមានជួបប្រទះបញ្ហាតាក់ទងជាមួយនឹងអំពើហិង្សាផ្លូវភេទករណីឬក៏ករណីការរំលោភដូចជាករណីខាងលើគឺអាចតាក់ទងមកអង្គការនេះបាន Đambay chui chôn rong kru ở từ tua ca chia ba panya chất đợi ẩn cất lại phòng đài. Bạn ấy cứ chia panya muối cứ chia bọc bằng cao đài chào mặt đài nàng côn chỉ tràn nam một hơi. Tai pe lập một vinh ban phần màn khai cứ côn xây thôm bình rồi mong cứ ở dụ đọc cầm pi năm. Cứ ban cất ác trọ cất mình là o thì lời côn xây rồi bỏ luôn anh tại bắt đầu bạn cứ bật chia có. Và hai cuộc khởi nát để cho con rộp chạm hơi về một quanh bài dịch vừa rừng bạp ní một lời con. Bà bên ít chúng bác tôi xông bình chọc ảnh tập bọc mùi ní trăm phần ní bà xung bọc con bởi dùm tiếng ớt đã tạm đàn tăng vị đàn và hột đó chọc phòng đài bà xung bọc con xông chìm rịp lìa.